ស្ដីមិត្តភ័ក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំហើយក៏សូមអរគុណច្រើនដែលបានចូលមកទស្សនាកំសាន្តយោងទៅតាមសំណុំពរនេះគឺជា update ពីដំណាំក៏ដូចជាដើមផ្លែឈើហើយនិងជីបន្លែហើយក៏មានដូចជាដើមផ្កាខ្លះៗដែរខ្ញុំថាមួយថ្ងៃហើយមួយថ្ងៃទៀតធ្វើ update ទៅពេលរួចទៅមើលដើមផ្លែឈើឬក៏ដើមដំណាំទៅឃើញថាអូអាខ្លះហ្នឹងក៏វាចាប់ផ្ដើមជ្រុះស្លឹកហើយផ្លែខ្លះក៏បេះញ៉ាំអស់ចឹងទៀតទៅចឹងហើយកុំធ្វើអីដូចដែលខ្ញុំបាននិយាយក្នុងវីដេអូមុនអញ្ចឹងគឺថាតំបន់នេះចូលមកដល់ខែត្រជាក់ហើយទោះបីជាកន្លែងខ្ញុំវាអត់ធ្លាក់ព្រើឬក៏ធ្លាក់ស្នូក៏ដោយក៏ប៉ុន្តែវាត្រជាក់គួរសមដែរត្រជាក់ល្មមថាដំណាំខ្លះគឺត្រូវងាប់ខ្លះទៀតគឺត្រូវគ្របវាហើយជាពិសេសដំណាំដូចគេហៅ tropic ដំណាំស្វាយទៀបម្កាក់អីចឹងណាបើសិនជាអ្នកដែលដាំគឺត្រូវការពារវាកុំឲ្យមានសន្សើមត្រជាក់ហើយឥឡូវហ្នឹងចូលដល់ខែ9កម្ដៅក្នុងពេលនេះគឺ71 degree ហើយខ្យល់7 miles per hour វាអត់សូវក្តៅខ្លាំងទេហើយក៏មិនតាន់ត្រជាក់ខ្លាំងដែរចំពោះខ្ញុំធាតុអាកាសនេះគឺថាពេញចិត្តហ្មងល្មមអញ្ចឹងខ្ញុំចាប់ផ្ដើមពីការបង្ហាញបរិវេណនៅក្រៅផ្ទះខ្ញុំសិននេះគឺជាទីធ្លាហើយរួចហើយចាំខ្ញុំបង្ហាញដំណាំនីមួយទីធ្លាជុំវិញចឹងខ្ញុំនឹងចាប់ផ្ដើមពីចំណុចនេះចុះគឺជាដើមផ្កាផ្សេងខ្ញុំមិនដឹងថាគេហៅដើមអីទេតែខ្មែរភាគច្រើននៅ Stockton នេះចូលចិត្តដាំព្រោះអីវាងាយនឹងបណ្ដុះដូចមេឃវាហ្នឹងគាត់នឹងកាច់ឲ្យដោតក៏ដោះដែរចំពោះខ្ញុំអូខេមិនជាចូលចិត្តណាស់ណាទេបើសិនជាមានជំរើសផ្កាអ្វីផ្សេងគឺដកចេញអានេះតែអានេះយើងអត់ដឹងថាដាំអីអញ្ចឹងហើយយើងដោតទៅកុំឲ្យវាឃើញដីចំណែកអាមួយនេះគឺជាផ្កាខែវខានណាតែវាពណ៌ទឹកក្រូចអត់សូវល្អទេចាញ់អាក្រហមនេះនេះពូជដូចគ្នាគ្រាន់តែនេះជាផ្កាក្រហមចឹងឥឡូវថយមកមើលដើមផ្លែទៀបខ្ញុំសិនធំណាហើយខ្ពស់ទៀតឃើញទេប៉ុន្តែបន្តិចទៀតឬក៏ថាតិចបន្តិចទៀតគឺត្រូវតម្រឹមឥឡូវលើនេះចេញព្រោះអីអត់ចង់ឲ្យវាខ្ពស់ពេកទេចឹងបាយមកមើលចិត្តវិញម្ដងខ្ញុំធ្លាប់បង្ហាញដែរតិចតួចតែថ្ងៃនេះខ្ញុំចង់បង្ហាញថាលម្អិតណាអូខេចាប់ផ្ដើមពីចំណុចនេះបើអ្នកទាំងអស់គ្នាបានតាមដានវីដេអូរបស់ខ្ញុំឃើញហើយថាខ្ញុំបានផ្សំពូជផ្សេងនៅលើដើមទៀបនេះឃើញនេះស្នាមផ្សំដូច្នេះហើយមកដល់ថ្ងៃនេះផ្សំកាលខែ3អាខ្លះទៅដូចខែ4អីក៏មានដែរនេះឃើញទេមើលដោះលឿនណាដើមទៀបអានេះពូជផ្សេងណាហើយក្រៅពីអាកន្លែងស្នាមផ្សំនឹងហើយយើងអាចសង្កេតឃើញថាស្លឹកវាក៏ផ្សេងដែរឧទាហរណ៍អានេះវាវែងហើយអាដើមវាហ្នឹងវាមូលទេខ្ញុំផ្សំជាប់ច្រើនទៅដូចថាមេឃវាដោះបានល្អប៉ុន្តែខ្ញុំទៅរៀនផ្សំអញ្ចឹងអាខ្លះខ្ញុំផ្សំដូចថាអត់ត្រូវកន្លែងឬថាពេលវាដោះមកអញ្ចឹងវាវាធ្លាក់វាធ្លាក់មេឃដូច្នេះហើយខ្ញុំត្រូវដូចថាបង្រៀនវាឲ្យវាឡើងទៅវិញជំរឿខ្ញុំរកមួយបង្ហាញអូនេះឃើញខ្សែខ្ញុំចងនេះអាមេឃនេះមេឃមួយនេះនោះកន្លែងស្បោងហ្នឹងជាកន្លែងស្នាមផ្សំហ
ហើយដោះមកវែងប៉ុន្តែដល់ពេលវាដោះមកអញ្ចឹងវាធ្លាក់ទៅក្រោមចេះអញ្ចឹងហើយខ្ញុំត្រូវដាក់ខ្សែពុតវាឲ្យឡើងទៅលើវិញដូចជា5ចំណុចទេថាខ្ញុំផ្សំហើយនៅជាប់នេះមួយនេះក៏ចឹងដែរខ្សែចងណាហើយស្លឹកវាដូចខ្ញុំថាចេះវាវែងមូលហេតុដែលខ្ញុំផ្សំវាគឺដោយសារខ្ញុំអត់ចង់បានដូចថាដើមទៀបច្រើនពេកបើមិនជាយើងមានដើមដែលល្អហើយយើងផ្សំពី3ពូជទៅដើមតែមួយហ្នឹងបានច្រើនពូជបើមិនជាវាបានផលគឺសម្រាប់អ្នកដែលថាអត់សូវមានទីធ្លាអញ្ចឹងណាហើយដូចខ្ញុំបាននិយាយចឹងដើមទៀបវាដោះលឿនណាមួយមេឃវាឡើងធំឃើញនេះមួយទៀតដែលខ្ញុំត្រូវចងវាកុំឲ្យវាធ្លាក់ចំណែកឯផ្លែវិញខ្ញុំបានបង្ហាញរួចមកហើយនេះណែតែមួយហ្នឹងខ្ញុំប្រកាសទាំងអស់ហ្នឹងមានផ្កាដូចជា3ដើមហ្នឹងណាប៉ុន្តែបញ្ហាគឺថាវានិយាយថារិចវារួមពេលវេលាខុសៗគ្នាដូច្នេះហើយវាពិបាកប្រកាសណាព្រោះយើងត្រូវចាំឲ្យផ្កាហ្នឹងខ្លាយទៅជាញីឬក៏ជាឈ្មោលដើម្បីប្រកាសគ្នាឥឡូវបានជាប់មួយហ្នឹងហើយចំណុចមួយទៀតដែលខ្ញុំចង់និយាយប្រាប់គឺថាដើមទៀបនេះតំបន់ខ្ញុំពេលខែត្រជាក់ស្លឹកវាអត់ជ្រុះអស់ទេជ្រុះភាគតិចយ៉ាងច្រើនគឺគ្រាន់តែថាលឿងអីចឹងណានេះលឿងដូចចេះនេះដូចអញ្ចឹងណាហើយរួចហើយខ្ញុំអត់ធ្វើអីទេរហូតដល់ខែ3ដើមខែ3ឬក៏ថាពេញខែ3ហ្នឹងហ្មងណាគឺយើងធ្វើការប្រឡេះស្លឹកចេញហើយខ្ញុំបានធ្វើវីដេអូបង្ហាត់បង្រៀនឬក៏បង្ហាញពីវិធីដែលពួកខ្ញុំធ្វើហើយយើងប្រឡេះស្លឹកវាចេញព្រោះអីបើចាំឲ្យស្លឹកវាជ្រុះអស់ដូចជាមិនងាយទេដូច្នេះហើយដល់ពេលដល់ខែស្លឹកឈើលាស់គឺយើងត្រូវប្រឡេះស្លឹកវាចេញដើម្បីបង្ខំឬក៏ដាស់វាឲ្យវាចាប់ផ្ដើមផលិតស្លឹកថ្មីមកព្រោះពេលណាមានស្លឹកថ្មីគឺនាំមកផ្កាជាមួយដែរហើយពេលហ្នឹងហើយដែលយើងអាចតាមដានវាហើយក៏បង្កាត់វាឲ្យคล้ายទៅជាផ្លែជាអីអញ្ចឹងបាយមកមើលតទៅទៀតនេះគឺជាក្តារហោរារបស់ខ្ញុំស្រឡាញ់ណាស់ព្រោះឃើញថាស្លឹកវាធំស្អាតហើយជួយលម្អទីធ្លារបស់យើងចំណែកឯផ្កាក្រហមដែលអ្នកទាំងអស់គ្នាឃើញហ្នឹងគេហៅថាផ្កា Canna ខ្ញុំមិនដឹងថាភាសាខ្មែរគេហៅថាផ្កាអីវិញទេចំណែកឯដើមនេះគឺជាដើមផ្លែប៉ោមគឺពូជវាទូចដែលភាសាអង់គ្លេសគេហៅថា crab apple ឬក៏ខ្មែរបកប្រែថាប៉ោមក្តាមព្រោះអីវាប្រព័ន្ធមេដៃក៏ប៉ុន្តែដើមនៃខ្ញុំដាំនេះគឺអត់តាន់មានផ្លែទេនេះគឺឆ្នាំទី1ខ្ញុំដាក់កាលឆ្នាំមុនណាប្រហែលជាខែ5អីហ្នឹងឯង2018ពេលដែលធ្វើកម្មវិធីដូចឡើងផ្ទះអ្នកដែលចូលរួមហ្នឹងគាត់ទិញយកមកឲ្យហើយចឹងហើយពួកយើងក៏ដាំអូប៉ុន្តែជាមួយគ្នានឹងដែរខ្ញុំបានផ្សំពូជផ្សេងទៅលើដើមនឹងដែរពូជដើមប៉ោមធំដែលមានឈ្មោះថា Fuji Apple មើលខ្ញុំដើររស់សិនអាមេឃដែលខ្ញុំផ្សំវានៅជាប់ទេអូនេះនៅទៅនេះដៃខ្ញុំហ្នឹងអានេះមេឃផ្សេងទេអូនៅជាប់បានល្អណាស់ខ្ញុំឲ្យមើលស្នាមផ្សំនេះឃើញទេចឹងអាមេឃនេះមេឃមួយនេះហ្នឹងគឺជាដើមប៉ោម Fuji ចឹងក្នុងពេលដែលខ្ញុំផ្សំហ្នឹងរហូតមកដល់ឥឡូវហ្នឹងវាបែកមេឃចេញជាពីរទៀតហើយចាំមើលឆ្នាំក្រោយមានផ្កាមានអីអត់ហ
ឥឡូវដើមម្ដងនេះគឺជាដើមពត្រាចិនប៉ុន្តែអស់ផ្លែហើយខ្ញុំភ្លក់មិនតាន់ទេរវាងណាលីហើយនិងប៉ាណាលីហ្នឹងចូលមកដល់ក្រោយហ្នឹងបេះញ៉ាំបាច់ចាំទុំតាន់ទេស្រួយតែខ្ញុំសប្បាយចិត្តដោយសារដើមនេះហើយពូជមួយនេះវាពត្រាផ្អែមព្រោះអីពត្រានៅអាមេរិកដែលគេលក់ហ្នឹងគឺមានពូជច្រើនណាពូជខ្លះអត់សូវផ្អែមទេអូខេនេះគឺជាក្តារហោរាមួយទៀតទាំងអស់មាន3ប៉ុន្តែអាមួយដែលខ្ញុំបង្ហាញមុនហ្នឹងគឺធំជាងគេឥឡូវមកដល់នេះគឺជាដើមក្រូចឆ្មានេះគឺជាពូជពណ៌ខៀវឬក្រូចឆ្មាដែលខ្មែរយើងប្រើចឹងណាមិនមែនពណ៌លឿងទេតែចម្លែកព្រោះឆ្នាំនេះវាអត់ផ្លែវាធ្លាប់ផ្កាម្ដងហើយចេញក្របចេះនេះដល់ពេលក្រោយមកជ្រុះអស់លេងហើយឥឡូវហ្នឹងចាប់ផ្ដើមផ្កាខ្លាំងទៀតហើយមើលឡើងញឹកឃើញទេជាប់មិនតាន់ដឹងទេអូអាមួយនេះធំណាស់ត្រង់មាន់ហើយអានេះគឺជាដើមផ្លែកន្ទឹមក៏ប៉ុន្តែខ្ញុំបេះអាពីរផ្លែចុងក្រោយបង្ហាញអ្នកទាំងអស់គ្នាហើយដូច្នេះហើយឥឡូវមានតែដើមទេមាន់ឃ្លានហើយដឹងឥឡូវមានសមាជិកមាន់ច្រើនណាអត់ចេញទេស្មាយកចំណៃឲ្យហ្នឹងមានអ្នកខ្លះប្រហែលសងំក្រាបពងដើមនៅចំពោះមុខខ្ញុំនេះគឺជាដើមក្រូចតែខ្ញុំអត់ដឹងថាក្រូចនឹងពូជអ្វីទេព្រោះអីពេលដែលឡើងមកនៅហ្នឹងវាមកជាមួយនឹងផ្ទះហើយពួកយើងបានថែវារហូតដល់ធំធាត់ប៉ុណ្ណេះហើយវាមានផ្កាមានក្តឹបដែរដល់ពេលក្រោយមកក៏ជ្រុះទៅអត់ដែលបានភ្លក់បានអីសោះប៉ុន្តែឆ្នាំមុនដែរខ្ញុំបានផ្សំពូជមួយទៀតដែលគេហៅថាក្រូចឈាមនៅពីលើនេះមួយហ្នឹងជាប់ហើយចេញស្លឹកចេញអីដល់ប៉ុណ្្នឹងហើយខ្ញុំផ្សំច្រើនណាស់ប៉ុន្តែមានតែមួយហ្នឹងឯងជាប់ដើមផ្កាអូជាមួយខ្ញុំចង់បង្ហាញអាដើមទៀតមើលដើមទៀតនេះខ្ញុំ order នៅតាមអ៊ីនធឺណិតហើយក៏ទៅយកវាមើលតម្លៃ$737ហើយពូជវាប៉ុន្តែដាក់ចំចំណុចមិនល្អកន្លែងនេះក្តៅខ្លាំងពេកអញ្ចឹងហើយវានៅទូចខ្ញុំមិនដឹងថាវាងាប់ឬក៏វាគាត់តែជ្រុះអស់ទេបាទខ្ញុំទុកវាចោលអញ្ចឹងបើសិនជាឆ្នាំក្រោយដល់ខែស្លឹកឈើលាស់វានៅតែដោះស្លឹកខ្ញុំនឹងជីកវាយកទៅដូរលុយវិញឬក៏ដូរយកដើមអ្វីផ្សេងព្រោះអីគេ guarantee មួយឆ្នាំចំណែកមួយនេះគឺជាដើមក្រូចថ្លុងរបស់ខ្ញុំដែលខ្ញុំបានស្វែងរកដល់រកពូជនឹងមកដាំហើយដើមហ្នឹងមានចេញផ្កាហើយក៏មានផ្លែ2ផ្លែដែលថាជាប់បានយូរដល់ក្រោយមកវាក៏ជ្រុះនេះនៅតោងនៅឡើយហើយជ្រុះអស់លេងនេះមួយទៀតតោងវាក៏នៅនេះខំអស្មាបានភ្លក់ហើយចេញផ្លែមកមិនមែនទូចទេណាហើយជាប្រពន្ធក្រូចចិនហ្នឹងឬហើយក៏ជ្រុះបាត់ទៅអូខេឥឡូវមកដល់ដើមនេះម្ដងដើមនេះគឺជាផ្លែ nectarine ដើមនេះបានផ្លែឲ្យភ្លក់ច្រើនមែនទែនឆ្នាំនេះនេះពូជវាពណ៌សស្រួយផ្អែម
អ្នកដែលចង់ដាំ nectarine ណាពូជនេះល្អខ្ញុំសូមណែនាំហើយដាំបាន1ឆ្នាំហើយឡើងនៅឆ្នាំមុនដាក់ដាំកាលខែ4ធំណាហើយជាមួយនឹងដែរខ្ញុំក៏បានផ្សំពូជផ្សេងឬក៏ផ្លែឈើផ្សេងក៏ប៉ុន្តែដែលជាប់គឺមានតែនេះមួយទេនេះហើយដើមនេះគឺជាដើមផ្លែ prune ចឹងហើយចាំមើលសិនឆាឆ្នាំក្រោយមានផ្លែមានផ្កាឲ្យយើងឃើញឲ្យយើងបានភ្លក់ឬអត់ដើមចេកណាំវ៉ាខ្ញុំបានយកកូនវាមកពីផ្ទះបងស្រីឃើញខ្ញុំដាំវាអត់សូវល្អទេដោយសារចំណុចនេះវាអត់សូវមានទឹកមានចំហាយចឹងហើយពេលវាដោះមកស្លឹកវាលហៃចឹងឯងចឹងឥឡូវហ្នឹងយើងឈានចូលមកដល់ដែលខ្ញុំហៅថាសួនដំណាំវិញម្ដងខ្លោងទ្វារហើយនឹងនៅពីលើខ្លោងទ្វារគឺមានសិតតែវល្លិផ្លែ passion ដើមផ្លែ passion ដែលខ្មែរខ្លះគេហៅថាក្រូចវល្លិព្រោះវាមូលដូចក្រូចហើយវាពេញណាពេញណីចឹងណាហើយខ្ញុំដាក់ដាំវាកាលខែ5ឥឡូវហ្នឹងត្រឹមតែ4ខែទេឥឡូវដោះពេញពាក់កណ្ដាលទ្រើងហើយឥឡូវហ្នឹងឃើញផ្កាច្រើនណាច្រើនមែនទេណាដូចថារាប់រយមើលត្រឹមលើខ្លោងទ្វារនេះការដោះឲ្យពេញរីកមួយនៅក្រោយប៉ុន្តែវាច្រើនពិតមែនតែវាអត់ជាប់ភាគច្រើនអត់ជាប់ទេខ្ញុំគិតថាដោយសារខ្ញុំឬក៏តំបន់នេះវាអត់សូវមានឃុំដើម្បីប្រកាត់ណាតែទោះបីជាពូជនឹងអត់ចាំបាច់ប្រកាត់ក៏ដោយក៏នៅអត់សូវជាប់ដែរឬមួយក៏វាជាប់ខ្លះដែរក៏ប៉ុន្តែខ្ញុំមើលអត់ឃើញព្រោះឥឡូវហ្នឹងវាដោះញឹកដែរហើយច្រើនណាប៉ុន្តែខ្ញុំដូចជាឃើញជាប់មួយហ៎ខ្ញុំរកមើលសិននៅណាចេះអូនេះឥឡូវនេះពួនអាថ្មឃើញនេះជាប់អានឹងមួយអូខេឥឡូវមើលជីបន្លែវិញម្ដងនេះគឺជាដើមត្រប់ស្រួយនេះមើលទៅដូចវាលេងប្រើការបានហើយស្លឹកទ្រុបតែផ្លែអត់មានទេអាខ្លះដែលមានហ្នឹងគឺវាទុំផ្លែតាំងពីយូរយ៉ាងហើយដល់ពេលត្រូវកាប់ចោលហើយចំណែកនេះគឺជាដើមត្របែកអូខ្ញុំបង្ហាញត្របែកអ្នកទាំងអស់គ្នាសិនដើមធំហ្នឹងគឺមានផ្លែតែមួយទេឆ្នាំនេះជាប់តែមួយទេតែមើលខែរសាវាបានធំប៉ុណ្ណេះហើយមើលទៅដល់រលោងចាំមើលភ្លក់មើលថាតើពូជនេះឆ្ងាញ់ឬអត់ព្រោះអីពេលដែលទិញមកអត់ដឹងពូជអីផងប្តីក៏ទិញដើមមកពីសាមេឃដូចជា$7-8ឥឡូវមើលឡើងធំស្រួលដាំទេតបែកដូចថាវាដោះលឿនណាហើយធន់ទៀតចង់ងាប់ពីវាដងហើយរួយរើទេហ៎អូខេឥឡូវនេះគឺជាដើមក្រូចចិនហើយការទិញមកវាមានផ្លែជាប់ខ្លះដែរតែឥឡូវហ្នឹងវាធំហើយនេះហើយអាមួយនេះស្នាមដោយសារកាលខែ5មកធ្លាក់ព្រិលតកមើលកលិតអស់លីងដូរពណ៌តាមានដូចជា10ផ្លែដែរដែលនៅជាប់ឥឡូវហ្នឹងមើលមិនសូវដឹងដោយសារវាខៀវមកមើលខាងនេះគឺជាដើមផ្លែកន្ទឹមមួយទៀតអូខេដើមផ្លែកន្ទឹមនេះបងស្រីខ្ញុំគាត់ឲ្យ
ហើយគាត់ថាហ្នឹងជាពូជសប៉ុន្តែពេលដែលយើងដាំយើងចេះតែរើកន្លែងវាម្ដងកន្លែងនេះម្ដងកន្លែងនោះដូច្នេះហើយអត់បានផ្លែភ្លក់ខ្ញុំសង្ឃឹមថានេះវាសដូចតែគាត់ថាមែនទៅចុះព្រោះអាមួយទៀតខ្ញុំហ្នឹងវាក្រហមហើយនេះគឺជាធុងត្រកួនមកដល់ខែនេះនៅដកក៏ប៉ុន្តែវារៀងដូចយឺតបន្តិចវាអត់ដូចលូតលឿនដូចការខែក្តៅទេហើយឆ្នាំក្រោយត្រូវដូរធុងនេះព្រោះអានេះធ្លាយហើយចំណែកនេះគេហៅថាដើមផ្លែលាវាអាមេរិកបីផ្លែញ៉ាំអស់ហើយនៅសល់ឡាមេឃជ្រុងនេះគឺជាម្ទេសក្តាតហើយនិងស្លឹកគ្រៃម្ទេសមានច្រើនប្រភេទណាម្ទេសនេះដាំអត់ខាតទេគឺថាដោះនេះដោះបីហើយដោះបីហើយដោះមួយដើមនឹងរាប់រយនេះម្ទេសចេកញ៉ាំអត់តាន់ណាចំណែកនេះគឺគេហៅថាម្ទេសរោមវាខៀវផងវាខ្មៅផងដល់ពេលវាទុំទៅវាคล้ายទៅជាក្រហមនេះហឹលឆ្ងាញ់ម្ទេសនេះវារោមដោយសារដើមវាហ្នឹងវាមានដូចថាសម័យឃើញទេខ្មែរហៅថាម្ទេករោមមួយហ្នឹងគឺចឹងដែរដើមហ្នឹងដាំតែមួយដើមអញ្ចឹងហើយរាល់ឆ្នាំវាដុះទៀតហើយព្រោះឲ្យវាដូចដើមឈើអញ្ចឹងណាស្លឹកវាជ្រុះអញ្ចឹងទៅឆ្នាំក្រោយវាដុះទៀតមកពីនេះទៅដើមម្ទេសហ្នឹងផ្លែវាឡើងខ្មៅមែនទេឃើញទេច្រើននេះគឺជាដើមក្តាតនេះកូនច្រើនណាស់ហូបអត់តាន់ទេសង្ស័យជាអៀតពេកផងក៏មិនដឹងតើកោះចេញខ្លះហើយនេះគឺជាស្លឹកគ្រៃដែលម៉ាក់ខ្ញុំគាត់កាត់យកធ្វើគ្រឿងឲ្យខ្ញុំថ្ងៃមុនណាឥឡូវនេះគាត់កប់ដីទៅវាដោះបានប៉ុណ្នេះទៀតហើយដើមក្រូចសើចទិញមកដើមទូចមួយ$8-10ឥឡូវញ៉ាំបបោចំណែកឯខាងក្រោយវិញគឺជាដើមត្រប់ពុតញងធំមកខ្ញុំត្រូវកាប់វាចោលខ្លះហើយផ្កាច្រើនប៉ុន្តែអត់ផ្លែខ្ញុំអត់ដឹងហេតុអីចាំមើលណាវាចេញមកសអញ្ចឹងទៅរួចហើយក៏វាដូចថាជ្រុះទៅឬក៏ដើមនេះដោយសារវាជាឆ្នាំដំបូងព្រោះខ្ញុំទៅដាក់ដាំវាដែរតើទិញមកដល់ត្រឹមជង្គង់ផងឥឡូវផុតក្បាលចូលគេទៀតចឹងឲ្យកាត់ចេញអូនោះផ្លែអូខ្ពស់ហ៎មើលខ្ញុំទាញឲ្យមើលឃើញទៅនោះមានអ្នកទាំងអស់គ្នាឃើញឯនោះផ្លែឃើញទេពីរអូយនឹងប្រើការមិនទេពីរចឹងនៅកលៀតនេះមានដូចជាកូនដើមស្វាយ3ផើងហើយនឹងដើមផ្កាចំបៃវាអត់តផ្កាអញ្ចឹងយើងអត់តយកវាទៅដាក់តាំងទេឲ្យវានៅនឹងហើយឥឡូវហ្នឹងមើលម្ដុំនេះម្ដងចាប់ផ្ដើមពីធុងមួយអមតែខ្ញុំទៅបង្ហាញក្នុងពេលថ្មីនេះដែរហ្នឹងកាត់ស្លម្ជូរស្រែថ្ងៃមុនហើយមើលម្រះព្រើដល់កំសត់របស់ខ្ញុំឆ្នាំនេះគឺបាន4ដើមហ្នឹងរិច
ដើមពេញប៉ោះពូជផ្សេងគ្នាភាគច្រើនប្រើពេលវាខ្ចីទេទុំអត់សូវប្រើទេអស់ច្រើនហើយសល់មួយតវែកនេះឃើញដូចមានក្រហមមួយនេះក្រហមមួយដែរក្រហមប្រើពេលបុកល្ហុងអីហ្នឹងណាលោកលាក់នេះត្រប់វែងត្រប់ទុយស្អាតផងដាំតែមួយដើមហ្នឹងដើមម្ទេសពូជផ្សេងគ្នាហើយអានេះពេញប៉ុស្មួយទៀតឆ្លៀតដោះចំណែកអារោងចុងក្រោយនេះគឺជាជីនឹងវងហើយនឹងស្លឹកខ្ទឹមអូនេះត្រើងតសក់របស់ខ្ញុំរុះរើចេញអស់ហើយព្រោះអីផុតពូជផុតខែអស់ហើយអត់តាន់ដឹងទេថានឹងដាំអ្វីផ្សេងទៀតក្នុងរដូវត្រជាក់នេះឬក៏ចាំដល់រដូវស្លឹកឈើលាស់វិញបានដាំក៏មិនដឹងអូនឹងដើមស្កានេះខ្ញុំបង្ហាញពីការលូតលាស់របស់វាសិនទាំងអស់មាន4ផើងនេះគឺ2ចំណែកឯដំណាំដែលនៅបរិវេណនេះវិញគឺមានដូចជាដើមផ្លែទៀបមួយទៀតហើយអាទៀបនេះខ្ញុំទិញមកជាមួយនឹងអាដើមដែលងាប់ពីរហ្នឹងទិញតាណាគ្នាប៉ុន្តែអាមួយនេះដាក់ទៅត្រូវកន្លែងណាចឹងហើយវានៅរស់នេះពូជវាហើយទិញមកមានផ្កាស្រាប់ទៀតតែអត់ជាប់តែអត់អីទេព្រោះដើមវានៅទូចដែរក្នុងផើងវែងហ្នឹងគឺជាដើមម្សៅដាំដើម្បីលម្អទេមិនមែនដាំយកទៅពាំងទេអានេះគឺជាស្លឹកសាគូដើមសាគូខាងនេះក៏ដូចគ្នាដែរចំណែកនេះវិញគឺជាដើមផ្លែត្រឡប់ដែលខ្ញុំបានបេះលក់សាកឲ្យអ្នកទាំងអស់គ្នាបានឃើញអូខេអញ្ចឹងយើងទៅមើលអាចជ្រុងកន្លែងចេញពីផ្ទះវិញម្ដងពេលដែលចេញមកពីផ្ទះនឹងជួបដើមមួយនេះមួយល្អមួយក្រៀមក្រោះអត់ដឹងកើតអីទេក៏ប៉ុន្តែវាចេញប្លុកទូចថ្មីចឹងហើយប្រហែលជាត្រូវកាត់អាស្លឹកចាស់ចោលដើមនេះផ្កាស្អាតដែរប៉ុន្តែខ្ញុំខ្លាញ់ឲ្យវានៅកន្លែងថ្ងៃបានណាត្រូវថ្ងៃតិចស្រាប់តែស្លោកអស់ចឹងហើយស្អាតពេកមកនៅកលៀតនេះវិញដើមផ្កាផ្សេងអានេះស្អីគេកត្រូបស្លឹកកត្រូបដែលគេយកញ៉ាំស្លំជូរគ្រឿងដល់បានប៉ុណ្្នឹងហើយអានេះគឺជាដើមផ្កាលីលីពសអានេះគឺជាដើមផ្កានិរដីតែងាប់អស់ហើយអារស់ក៏បង្ហាញអាងាប់ក៏បង្ហាញដែរនេះអានេះផ្កាអូគីដេចេញផ្កាខែនេះទៅចេញផ្កាវិញណោះនេះយើងប៉ះទៅបើសិនជាវាដូចថារឹងណាអាហ្នឹងផ្កាបើប៉ះទៅទន់អាហ្នឹងប្លុកស្លឹកអាហ្នឹងឲ្យចេញអានេះមួយទៀតនេះហើយអូគីដេនេះគឺអាចនៅក្រៅផ្ទះបានធន់នឹងធម្មជាតិនៅនេះអត់ចាំបាច់នៅក្នុងផ្ទះដោយអាអូគីដេពូចម្យ៉ាងទៀតទេចំណែកអាពីរផើងនេះគឺជាអូគីដេព
ปุយដូចគ្នាចឹងតែខ្ញុំទៅទិញមកកាលឆ្នាំនេះដែរហ្នឹងដើមឆ្នាំនេះដែរហ្នឹងតែងាប់អស់ម្ដុំហើយចាំទៅយកចោលទេនេះតែមួយនេះនៅបាត់អីទេចាំមើលពេលវាបែកគុំបែកកូនទៅពេញវិញណាបែកខាងនេះប្តីគាត់ធ្វើផើងប្រើប្រទេសឈើពីលបងផ្ទះហ៎នេះគឺជាផើងផ្កាចន្ទធូឥឡូវហ្នឹងខែហ្នឹងវាឈប់ផ្កាឈប់អីអស់ហើយយើងទុកវាចឹងទៅដល់ពេលដល់ខែស្លឹកឈើលាស់ចាំតម្រឹមវាចេញព្រោះអីខែតិចទុកឲ្យអាស្លឹកហ្នឹងការពារគល់ដើម្បីកុំឲ្យវាតិចដល់គល់ណាហើយអានេះគឺជាដើមផ្កាខាណាតែបតក្រូចខ្ញុំដូចអត់សូវចិត្តដាំវានៅត្រង់ចំណុចនេះទេមើលទៅប្រហែលជាត្រូវដូរដាក់ផ្កាអីផ្សេងណាឬក៏ដាក់ដំណាំអីផ្សេងណានេះដែរគឺជាផើងផ្កាចន្ទធូមួយទៀតមួយឆ្នាំវាបែកគុំអញ្ចឹងហើយយើងចំណេញបានច្រើនហើយឆ្នាំនេះដែរគឺបានផ្កាកាត់ដាក់តាំងផ្ទះស្រង់យកក្លិនដែរតើចឹងឥឡូវមកមើលដំណាំក៏ដូចជាដើមផ្លែឈើដែលដាំនៅបរិវេណនេះម្ដងចាប់ផ្ដើមពីដើមមួយនេះគឺជាដើមផ្លែបឺគឺខ្ញុំប្រាប់ទេថាដើមផ្លែបឺខ្ញុំធំដែរតែវាអត់មានផ្លែព្រោះអីពូជនេះគឺត្រូវការពូជអ្វីផ្សេងយកមកបង្កាត់ហើយវាមានផ្កាជាច្រើនមានក្តឹបទូចជ្រុះអស់លេងនេះគឺជាដើមតំពាំងបាយជូរដែលប្តីគាត់បានធ្វើត្រើងពតអីហើយបានផ្លែដែរឆ្នាំនេះតែផ្លែនៅទូចចាំមើលឆ្នាំក្រោយសេរីវារៀបចំវាបានស្អាតជាងនេះអូមួយនេះគឺជាដើមផ្លែលវាមួយទៀតតែអត់ដឹងពូជអីទេវាដោះមកខ្លួនឯងណាដោះបានល្អផងពួកខ្ញុំកំពុងតែចាំមើលថាចាំមើលវាមានផ្លែអត់ហើយបើមានផ្លែយើងភ្លក់ទៅណាបើវាល្អយើងទុកទៅវាមិនល្អយើងដកចេញចំណែកអាដើមនេះប្តីខ្ញុំគាត់រើពីក្រោយមកហើយមករើកន្លែងវាងាប់ទៅតែខ្ញុំគិតថាអត់តងាប់ទេសង្ស័យងាប់តែមេឃខ្លះឯងចឹងហើយចាំមើលខ្ញុំទៅរឹមវាគេរោដល់ខែលាស់ថ្មីវាចាប់ផ្ដើមលាស់ក៏មិនដឹងណាចាំមើលបន្តិចសិនដើមនេះដើមផ្លែឈើមួយដើមហ្នឹងមានដល់4ពូជមើលមានអីខ្លះមានផ្លឹមមាន apricot ដែលខ្មែរគេហៅថាមាក់ប្រេងមាក់ប្រាងអាគាំងហើយនឹងផ្លែ nectarine តែខ្ញុំមាននៅខាងក្រោយហើយតែនេះពូជផ្សេងពូជលឿងអានេះផ្លែ peach ចឹងដើមហ្នឹងតែមួយមាន4នេះគឺជាដើម cherry របស់ខ្ញុំហើយដូចគ្នាមួយដើមហ្នឹងមាន3ពូជផ្សេងគ្នាព្រោះអី cherry ភាគច្រើនគឺត្រូវការពូជផ្សេងដើម្បីបង្កាត់ដាំតែមួយពូជគឺឲ្យបានផ្លែឬក៏ថាភាគតិចណាស់ដែលបានផ្លែមាន bing មាន lapins ហើយមួយនេះ rainier ជាពណ៌រីករាងសក្រហមតិចណាហើយមើលវាចេញប្លុកអូខេចឹងមានន័យថាវាចាប់ឬបានល្អហើយចំណែកនេះគឺជាដើមផ្លែប៉ោម
ពណ៌ផ្សេងគ្នាដែរមួយហ្នឹងដូចជា3ពូជមើល Granny Smith ដែលវាជាពណ៌ខៀវ Golden Delicious ហើយអានេះ Fuji អាមួយនេះឆ្ងាញ់ញ៉ែស្រួយល្អហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាដើមផ្លែឈើទាំង3ដើមនេះគឺថាវាពិបាកក្នុងការដាំនៅស្រុកខ្មែររបស់យើងព្រោះអីដើមផ្លែឈើទាំងនេះគឺវាត្រូវការពេលវេលាត្រជាក់មួយរយៈដើម្បីឲ្យវានឹងបានចេញផ្លែក្នុងឆ្នាំទៅមុខចឹងហើយបើសិនជាធាតុអាកាសត្រជាក់អត់គ្រប់គ្រាន់ទេគឺវាផ្លែឬក៏លូតលាស់បានល្អឯងចំណែកនេះគឺជាកូនដើមស្វាយរបស់ខ្ញុំដែលខ្ញុំបានបណ្ដោះមកពីក្របក្នុងពេលថ្មីនេះដែរឥឡូវហ្នឹងការលូតលាស់របស់វាគឺបានប៉ុណ្ណេះហើយនឹងហើយគឺជាអាប់ដេតដំណាំក៏ដូចជាដើមផ្លែឈើហើយនិងដើមផ្កាផ្សេងដែលខ្ញុំដាំនៅក្នុងបរិវេណផ្ទះរបស់ខ្ញុំអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តជួយ like ជួយ share ជួយ subscribe ហើយក៏សូមអរគុណផងដែរចំពោះអ្នកដែលបានតាមដានវីដេអូរបស់ខ្ញុំរៀងរហូតមកខ្ញុំសូមអរគុណជាខ្លាំងហើយអញ្ចឹងយើងចាំជួបគ្នានៅវគ្គបន្តអូខេអរគុណច្រើនបាយបាយ